រឿងព្រះនាងស្រស់ស្អាតផ្ទុំលួងកាលពីព្រេងនាយមានស្ដេចនៃមហាក្សត្រយ៉ាងនេះមួយអង្គដែលមិនសប្បាយប្រតិព្រោះពួកគេគ្មានបុណ្យពួកគេបានរៀបអភិសេកជាច្រើនឆ្នាំមកហើយនឹងស្ទើរតែលែងមានសង្ឃឹមទៅហើយនៅទីបំផុតក្តីសុបិនខ្លាយជាការពិនដោយការប្រសូតបុត្រីមួយអង្គដ៏ស្រស់ស្អាតក្តីអំណរនេះគឺអស្ចារ្យខ្លាំងណាស់ដោយគ្មានអ្វីប្រៀបផ្ទឹមបានឡើយដែលធ្វើឲ្យស្ដេចនឹងមហាក្សត្រយ៉ាងនេះបានរៀបចំពិធីអបអរសាទរដោយអញ្ជើញទេពធីតាទាំងអស់នៅក្នុងអាណាចក្រឲ្យមកចូលរួមទាំងអស់គ្នាបានមកចូលរួមលើកលែងតែទេពធីតាមួយអង្គតែប៉ុណ្ណោះមានទេពធីតា13អង្គនៅក្នុងដែននេះតែមានតែទេពធីតា12អង្គប៉ុណ្ណោះដែលត្រូវបានអញ្ជើញព្រោះគ្មាននរណាម្នាក់ដឹងច្បាស់ពីកន្លែងដែលត្រូវរកទេពធីតាទី13នោះទេគ្មាននរណាម្នាក់ចូលចិត្តនាងនោះឡើយនាងតែងតែដាក់ទោសនឹងឈ្លោះប្រកែកជាមួយនឹងអ្នកដទៃហើយតែងតែដាក់ទោសទេពធីតាក្មេងៗនេះប្រហែលជាមកពីពួកគេក្មេងជាងនឹងស្រស់ស្អាតជាងនាងបន្ទាប់ពីពិធីជប់លៀងនោះទេពធីតាទី13ក៏បានបង្ហាញខ្លួនក្នុងកំហឹងយ៉ាងខ្លាំងដែលត្រូវបានគេមើលរំលងដោយការភ័យខ្លាចរឿងអាក្រក់មួយចំនួនកើតឡើងទេពធីតាក្មេងជាងគេបានលាក់ខ្លួននៅក្រោយវាំងននដើម្បីឲ្យនាងខ្លាចទៅជាអ្នកចុងក្រោយដែលផ្ដាល់ព្រះពរនឹងអាចលុបបណ្ដាសាដែលទេពធីតាចាស់បានក្រងទុកបន្ទាប់មកពួកទេវតាបានចាប់ផ្ដើមថ្វាយអំណោយដល់ព្រះនាងតូចទី1បានផ្ដល់នូវភាពស្រស់ស្អាតដល់នាងទី2សេចក្តីល្អទី3ភាពរុងរឿងទី4បានធ្វើឲ្យនាងខ្លាចទៅជាអ្នករួមដល់ល្អឥតខ្ចោះទី5បានផ្ដល់ឲ្យនាងនៅសម្លេងជ្រៀកដ៏ពីរោះហើយទី6ជំនាញក្នុងការលេងឧបករណ៍តន្ត្រីគ្រប់យ៉ាងនៅក្នុងពិភពលោកយ៉ាងល្អឥតខ្ចោះជារួមពួកគេបានធ្វើអ្វីដែលនាងចង់បាននៅក្នុងជីវិតក្រោយមកទេពធីតាចាស់ក៏បានមកដល់ដោយកំហឹងនាងបានមកជិតអង្រឹងព្រះនាងហើយស្រែកឡើងដោយពោខឹងច្រណែនយ៉ាងខ្លាំងនៅពេលដែលនាងអាយុ15ឆ្នាំនាងនឹងត្រូវមុតម្រាមដៃរបស់នាងជាមួយនឹងប្រដាប់ប្រវៃហើយនាងនឹងធ្លាក់ដួលស្លាប់នៅលើដីក្រោយមកនាងក៏បានងាកចេញហើយក៏បានចាក់ចេញពីបន្ទប់នោះទៅពេលមានមនាសាអាក្រក់នេះអ្នកគ្រប់គ្នាភិតភ័យញាប់ញ័រហើយចាប់ផ្ដើមយំប៉ុន្តែភ្លាមៗនោះទេពអប្សរក្មេងជាងគេបានចេញពីកណ្ដាលលាក់ខ្លួនរបស់នាងមកព្រះអង្គម្ចាស់បត្រីរបស់ទ្រង់នឹងមិនស្លាប់ទេព្រះពរម្ចាស់នេះជាការពិតហើយពិតមែនថាខ្ញុំម្ចាស់មិនមានអំណាចអ្វីនៅក្នុងការដាប់បណ្ដាសាននោះហើយពិតមែនថាព្រះនាងមុតម្រាមដៃរបស់ព្រះនាងដែលប្រដាប់ប្រវៃនៅពេលដែលមានអាយុ15ឆ្នាំប៉ុន្តែចំនួននៃការស្លាប់ព្រះនាងនឹងត្រូវផ្ទុំលក់យ៉ាងយូររហូតដល់100ឆ្នាំហើយកន្លងផុតទៅនឹងមានព្រះបុត្រាមួយអង្គយើងមកទ្រង់នឹងដាស់ព្រះនាងឲ្យតានឡើងហើយព្រះពរម្ចាស់ព្រះមហាក្សត្រមានសង្ឃឹមថានឹងជួយសង្គ្រោះបុត្រីរបស់ទ្រង់ពីបណ្ដាសាទេពធីតាចាស់បានក៏បញ្ជាឲ្យដុតប្រដាប់ប្រវៃនិងកងរវៃក្នុងប្រទេសនោះចោលទាំងអស់ពរដ៏ល្អរបស់ទេពធីតាដំបងបានខ្លាយទៅជាការពិនព្រះនាងបានធំឡើងជាក្មេងស្រីម្នាក់ដែលមានសម្រស់ស្រស់ស្អាតចិត្តល្អនិងចេះអនុគ្រោះដែលមិនធ្លាប់ឃើញពីមុនមកនាងទើបតែមានអាយុ15ឆ្នាំប៉ុណ្ណោះនៅរសៀលមួយនាងកំពុងតែលេងល្បែងបិទពួនជាមួយក្មេងប្រុសក្មេងស្រីដទៃទៀតនៅក្នុងប្រាសាទវាជាវេនរបស់នាងដើម្បីពួនរួចនាងក៏បានរត់ចូលទៅក្នុងធ្លាខាងក្រៅចុងបំផុតជាកន្លែងដែលមានទ្វារច្រើននាងបានមកដល់ប៉មចាស់មួយដែលត្រូវបានបិទទ្វារចោលជាច្រើនឆ្នាំមកហើយនៅទីបំផុតនាងបានទៅដល់បន្ទប់តូចមួយនៅខាងលើហើយនៅទីនោះនាងបានឃើញស្ត្រីចំណាស់ម្នាក់កំពុងអង្គុយរវៃអំបោះជាមួយនឹងកងបង្វិលនិងកបាស់រវៃនៅលើប្រដាប់រវៃនោះតាអ្នកកំពុងធ្វើអីគេនឹងកំពុងតែរវៃកបាស់ប៉មេម្ចាស់ស្ត្រីចំណាស់ដែលមិនបានដឹងពីសេចក្តីបង្អាប់របស់ស្ដេចថារាល់កងបង្វិលដែលមានលើផែនដីនេះត្រូវបំផ្លាញចោលហើយនឹងមិនដឹងថាអ្នកដែលមកនេះជានរណានោះឡើយ
ជួនកាលខ្ញុំម្ចាស់រវៃទងជាតិទៅជាកណានហើយជួនកាលខ្ញុំម្ចាស់រវៃរោមជៀមទៅជាអំបោះរោមជៀមហើយពេលខ្លះខ្ញុំម្ចាស់បង្វិលមាសទៅជាសរសៃអំបោះមាសសម្រាប់សុភមនារីដើម្បីដែលប៉ាណាប្រមេម្ចាស់អូអញ្ចឹងតើវាពិបាកដែរទេប្រមេម្ចាស់ដំបងពិបាកបន្តិចអញ្ចឹងខ្ញុំសុំសាក់បន្តិចបានអើបានតើប្រមេម្ចាស់ព្រះនាងបានសុំហើយស្ត្រីចំណាស់បានប្រគល់ប្រដាប់ប្រវៃនឹងអំបោះទៅឲ្យព្រះនាងព្រះនាងបានកាន់ប្រដាប់ប្រវៃមិនជូប៉ុន្មានមជុលរបស់វាក៏មុតប្រហោះរបស់ព្រះនាងភ្លាមហើយភ្លាមនោះព្រះនាងក៏បានដួលសន្លប់នៅលើដីបណ្ដាសារបស់ទេពធីតាអាក្រក់ក៏បានคลายមកជាការពិនស្ត្រីចំណាស់ភ័យយ៉ាងខ្លាំងក៏ស្រែករកជំនួយហើយមនុស្សក៏រត់មកពីគ្រប់ទិសទីកន្លែងនៃប្រាសាទពួកគេបានព្យាយាមប្រោះទឹកនៅលើផ្ទៃមុខរបស់ព្រះនាងបន្ធូរសម្លៀកបំពាក់នាងនិងលាបប្រេងខ្យល់លើច្រមុះរបស់នាងតែมันបានការអ្វីទាល់តែសោះដោយដឹងថាបណ្ដាសាបានចាប់ផ្ដើមហើយហើយក៏បានដំណើរការព្រះមហាក្សត្រទ្រង់បង្គាប់ឲ្យយកបុត្រីទៅដាក់នៅលើក្រែរបស់ព្រះនាងហើយដាក់ក្រណាត់ដែលមានមាសនិងប្រាក់ដើម្បីឲ្យនាងដេកយ៉ាងស្ងប់ស្ងាត់រហូតដល់រាប់រយឆ្នាំបានកន្លងផុតទៅទេពអប្សរដែលបានជួយសង្គ្រោះជីវិតរបស់ព្រះនាងបានដឹងអំពីព្រះនាងហើយក៏បានចាក់ចែងភ្លាមៗនៅក្នុងរទេះភ្លើងដែលត្រូវបានទាញដោយសត្វនាគ6ក្បាលហើយបានមកដល់រាជវាំងក្នុងរយៈពេលតិចជាង1ម៉ោងនៅពេលនាងដើរចូលទៅក្នុងរាជវាំងនាងបានជប់អ្វីអ្វីទាំងអស់ដែលមានជីវិតឲ្យប្រើរំពាត់ទឹមលើកលែងតែស្ដាច់និងមហាក្សត្រីពេលនេះនាងប៉ះពួកគេពួកគេក៏លងលក់ទៅមន្ត្រីអភិបាលស្មានអ្នកបម្រើកិត្តិយសទាហានកងវាលអ្នកយាមទ្វារពួកគេទាំងអស់ក៏បានលងលក់ទៅនៅខាងក្រៅទីធ្លាខ្យល់ឈប់បក់បោកហើយក្នុងសួនច្បារផ្កាបានបិទស្រទាប់របស់វាហើយរៀបចំសម្រាប់ជប់ដ៏វែងឆ្ងាយបន្ទាប់មកព្រះមហាក្សត្រនិងមហាក្សត្រិយានីក៏បានថាបុត្រីជាទីស្រឡាញ់របស់ទ្រង់ហើយក៏បានចាក់ចែងយ៉ាងសោកស្ដាយពីប្រាសាទជារៀងរហូតនៅក្នុងរយៈពេល5នាទីព្រៃឈើនិងវត្តទាំងឡាយបានដុះនៅជុំវិញជញ្ជាំងប្រាសាទនឹងជំពាក់យ៉ាងស្អិតដែលគ្មាននរណាអាចឆ្លងកាត់នឹងរំខានដល់ការផ្ទុំរបស់ព្រះនាងឡើយទីធ្លាទាំងអស់នៃប្រាសាទនេះស្ទើរតែមិនអាចមើលឃើញអ្វីក្រៅពីព្រៃពណ៌បៃតងទេទេពអប្សរបានធ្វើការងាររបស់នាងយ៉ាងឆាប់រហ័សនិងល្អបំផុតរដូវក្តៅ99ឆ្នាំនិងរដូវត្រជាក់99ឆ្នាំកន្លងផុតទៅនៅថ្ងៃល្អមួយបុត្រារបស់ស្ដេចមេអង្គកំពុងតែបោកបាញ់នៅក្នុងព្រៃទ្រង់បានមើលឃើញទីលាននោះហើយបានសួរអ្នកបម្រើរបស់ទ្រង់ថាពួកគេជានរណាហើយមនុស្សមួយចំនួនបានប្រាប់ត្រង់ថាពួកគេជឿថាវាជាស្នាដៃដែលត្រូវបានបំផ្លាញចោលនៅវិញ្ញាណកសិករចាស់ម្នាក់បានដើរកាត់មុខនោះហើយក៏និយាយចាំបន្តិចព្រះអង្គកាលពី50ឆ្នាំមុនទូលបង្គំបានលើឪពុកទូលបង្គំនិយាយថាចិត្តារបស់គាត់បានប្រាប់គាត់ថាមានប្រសាទមួយនៅក្នុងព្រៃនេះដែលប្រណីតស្អាតបំផុតដែលបានកើតមកកំពុងតែទៅលក់យើងស្ថិតនៅក្រោមបណ្ដាសាហើយគេបាននិយាយថានាងអាចភ្ញាក់ឡើងដោយបុត្រារបស់សម្ដេចមួយអង្គក្រាបទូលបេះដូងរបស់ព្រះរាជបុត្រត្រូវបានដុតរោលដោយពាក្យទាំងនេះទ្រង់មិនអាចអត់ធ្មត់ក្នុងការស្វែងរកការពិតដោយខ្លួនឯងទេទ្រង់បានទាញដៅរបស់ទ្រង់ហើយបានឈានឆ្ពោះទៅកាន់ព្រៃវ័ននោះដែលលោហៈនោះបានរះនៅក្រោមពន្លឺព្រះអាទិត្យនៅពេលទ្រង់បានវាយចូលទៅក្នុងគុំបន្លាដ៏ជ្រៅបំផុតដោយការភ្ញាក់ផ្អើលនោះគឺទ្រង់អាចមានផ្លូវចូលយ៉ាងងាយស្រួលត្រង់គ្រាន់តែប៉ះមែកវាហើយវាក៏ធ្លាក់ចុះហើយអនុញ្ញាតឲ្យមានផ្លូវដើរគ្រប់គ្រាន់ដើម្បីឲ្យត្រង់នឹងសេះត្រង់បានឆ្លងកាត់អ្វីដែលធ្វើឲ្យត្រង់ភ្ញាក់ផ្អើលកាន់តែខ្លាំងនោះគឺថានៅពេលដែលត្រង់បានឆ្លងកាត់កន្លែងអធិដ្ឋាននោះវាបានបិទចិត្តថ្មីម្ដងទៀតនៅពីក្រោយត្រង់
ដែលកាត់អ្នកដើរតាមត្រង់ចេញអស់មានតែត្រង់ទេដែលបានឆ្លងកាត់ទីធ្លានោះដំបូងគេដែលមានពោពេញទៅដោយសេះនិងបរោះដែលដំបងត្រង់គិតថាបានស្លាប់បន្ទាប់មកត្រង់បានដឹងថាពួកគេទាំងអស់គ្នាដេកលក់និងនៅដកដង្ហើមធម្មតានៅទីបំផុតត្រង់បានចូលបន្ទប់មួយដែលមានពន្លឺភ្លឺនៅលើក្រែមួយដែលមានព្រានកំពុងតែផ្ទុំលក់ត្រង់ពិតជាជាប់ចិត្តរកអ្វីប្រៀបផ្ទឹមពុំបានដោយភាពញាប់ញ័របំផុតត្រង់ក៏បានចូលមកដល់ក្រែហើយពេលនោះត្រង់ក៏លុតជង្គង់ចុះក្បែរនោះដោយសម្លឹងមើលព្រានម្រាមដៃរបស់ព្រានអោបកូនឆ្កែរុំអង្កាញ់មួយដែលកំពុងដេកលងលក់នៅក្នុងរង្វង់ដៃរបស់ព្រានស្នាមញញឹមបន្តិចនៅលើបបោមាត់របស់ព្រានហាក់ដូចជាសុបិនដប់អែមល្ហែមមួយបានធ្វើឲ្យនាងសប្បាយចិត្តនៅពេលដែលនាងបានផ្ទំនៅទីបំផុតព្រះអង្គម្ចាស់ក៏អន់ទៅរកព្រានរួចប្រថាប់ថ្ងាស់របស់ព្រានឥឡូវនេះបណ្ដាសាត្រូវបានបញ្ចប់ព្រោះបបោមាត់របស់ទ្រង់បានដាស់ព្រានឲ្យតើនឡើងហើយខ្ញុំម្ចាស់រងចាំព្រះអង្គយូរហើយក្រាបទូលព្រះនាងបាននិយាយដោយញញឹមដាក់ព្រះអង្គម្ចាស់គេទាំងពីរក៏ដើរឆ្លងកាត់ប្រាសាទហើយគ្រប់ទីកន្លែងដែលគេឆ្លងកាត់នោះមនុស្សទាំងអស់បានភ្ញាក់ឡើងនៅជុំវិញពួកគេបណ្ដាសាទាំងអស់បានរលាយហើយមនុស្សទាំងនោះក៏រៀបចំកិច្ចការរបស់ខ្លួនម្ដងទៀតព្រះអង្គម្ចាស់និងព្រះនាងបានចូលទៅក្នុងសាលធំមួយដែលមានអាហារត្រៀមរួចជាស្រេចសម្រាប់ពួកគេព្រះអង្គម្ចាស់និងព្រះនាងដែលបានលងស្នាយ៉ាងជ្រាលជ្រៅនឹងគ្នាគ្រប់នាទីដែលកន្លងទៅក៏បានរៀបអភិសេកភ្លាមៗនៅពេលអាហារពេលល្ងាចរួចក្រោយមកពួកគេរៀបអភិសេកយ៉ាងសប្បាយរីករាយពិធីជប់លៀងនិងការសម្ដែងតន្ត្រីនានាក៏ចាប់ផ្ដើមឡើង។